រកឃើញហើយមូលហេតុពិតប្រាកដដែលនាំឲ្យឆេះឡានក្រុងដឹកសាសនារបស់ថៃនៅក្នុងខេត្តបឋមធានីកសែតបាងកកប៉ោនៅថ្ងៃទី5ខែតុលាឆ្នាំ2024នេះបានដឹងថាប៉ូលីសថៃដែលទទួលបន្ទុកក្នុងការស៊ើបអង្កេតទៅលើការឆេះរថយន្តដឹកសិស្សនៅក្នុងខេត្តបឋមធានីនោះបានលើកឡើងថាមូលហេតុពិតប្រាកដនោះគឺការផ្ទុះធុងហ្គាសដែលបណ្ដាលឲ្យឆេះឡានឆក់យកជីវិតមនុស្សចំនួនដល់ទៅ23នាក់ដែលមានកូនក្មេងតូចៗជាសិស្សសាលាចំនួន20នាក់និងគ្រូបង្រៀនចំនួន3នាក់ហេតុការណ៍ឆេះរថយន្តនេះបានកើតឡើងកាលពីថ្ងៃទី1ខែតុលាឆ្នាំ2024យោងតាមរបាយការណ៍របស់ប៉ូលីសនៅក្នុងរថយន្តក្រុងនោះត្រូវបានគេតម្លើងធុងហ្គាសចំនួន11ធុងប៉ុន្តែចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះគឺមានតែ6ធុងប៉ុណ្ណោះត្រូវបានចុះបញ្ជីច្បាស់លាស់រីឯ5ធុងទៀតត្រូវបានគេលួចតម្លើងហ្គាសមួយធុងនៅក្នុងចំណោមហ្គាសទាំង11ធុងនោះបានធ្លាយចេញដែលបណ្ដាលឲ្យមានបញ្ហាឆេះរថយន្តនេះចំណែកឯធុងហ្គាសដែលបានធ្លាយបណ្ដាលឲ្យមានអគ្គិភ័យសម្រាប់មនុស្ស23នាក់នោះគឺជាធុងហ្គាសដែលពុំបានចុះបញ្ជីនិងមានការត្រួតពិនិត្យត្រឹមត្រូវពីវិស្វករប៉ូលីសកំពុងស្រាវជ្រាវបន្តដើម្បីវិភាគមុខមនុស្សដែលត្រូវទទួលខុសត្រូវចំពោះរឿងនេះរថយន្តក្រុងដែលចូលបាតុហេតុនេះមិនមែនជារបស់សាលារៀននោះទេក៏ប៉ុន្តែគឺជារបស់ក្រុមហ៊ុនទេសចរមួយដែលមានឈ្មោះថា Sinwater Tour បន្ទាប់ពីស៊ើបអង្កេតទៅលើរថយន្តផ្សេងៗដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនទេសចរមួយនេះប៉ូលីសបានរឹបអូសចំនួន5គ្រឿងបន្ថែមទៀតដោយសតិជារថយន្តត្រូវបានតម្លើងធុងហ្គាសបន្ថែមដល់ទៅ11ធុងដោយពុំមានការចុះបញ្ជីច្បាស់លាស់តាមច្បាប់របស់ថៃរថយន្តក្រុងប្រភេទនេះត្រូវបានអនុញ្ញាតឲ្យតម្លើងធុងហ្គាសត្រឹមតែ6ធុងតែប៉ុណ្ណោះក្រុមហ៊ុនទេសចររួមជាមួយនឹងអ្នកដែលទទួលខុសត្រូវលើការកែច្នៃបន្ថែមធុងហ្គាសនេះសតិត្រូវរងបទចោទពាក់ព័ន្ធជាមួយនឹងព្រឹកច្បាប់សូមបញ្ជាក់ឡើងវិញថារថយន្តនៅចូលប្រថេតបណ្ដាលឲ្យមានអ្នកស្លាប់ដល់ទៅ23នាក់នៅលើឡាននោះគឺធ្វើដំណើរចាកចេញពីខេត្តឧទ័យធានីទៅមើលការតាំងពិព័រណ៍នៅអាជ្ញាធរអគិសនីថៃនៅក្នុងស្រុកបាងក្រៃនៅក្នុងខេត្តនន្ទាបុរីនៅលើឡានក្រុងនោះមានសិស្សតូចៗចំនួន38នាក់និងគ្រូបង្រៀនចំនួន6នាក់ហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅលើកំណាត់ផ្លូវវិភាវឌីរាំងស៊ីតនៅជិតផ្សារទំនើបសៀរាំងស៊ីតដែលស្ថិតនៅក្នុងស្រុកឡាំលូកាខេត្តបឋមធានីចំពោះតកង់ឡានវិញក៏បានចូលខ្លួនប្រគល់ឲ្យប៉ូលីសហើយសារភាពទោសកំហុសផងដែរបន្ទាប់ពីបានរត់គេចមួយថ្ងៃនៅក្នុងពេលនេះគាត់ត្រូវបានចាប់ប្រកាន់ចំនួន4ករណីដែលមានដូចជាបាក់បោមិនប្រុងប្រយ័ត្នបណ្ដាលឲ្យមនុស្សស្លាប់បាក់បោមិនប្រុងប្រយ័ត្នបង្កគ្រោះថ្នាក់ដល់អ្នកដទៃនិងខូចការទ្រព្យសម្បត្តិបង្ករបួសស្នាមដល់អ្នកដទៃនិងមិនជួយជនរងគ្រោះនិងបាក់បោបណ្ដាលឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរនិងស្លាប់អ្នកដទៃដែលបាត់ចោតនៅមួយមួយសុទ្ធតែត្រូវប្រឈមមុខជាមួយនឹងការបង់ប្រាក់ពិន័យនិងចាប់ពន្ធនាគារលោកតាលោកតាសូមឲ្យកូនចៅមានមោច្រើនច្រើនសាធុអូសាសិទ្ធសាសិទ្ធអូសាធុអឺហេភ្ញាក់ឡើងបងនេះសម័យ AI ហើយចង់រកសាមួយចាស់បង្កើនមួយថ្មីស្រួលទេ K Store App BB Advisor មុនស្នេហ៍បែប Digital តាក់បានគ្រប់មួយ BB Advisor ជឿជាក់លើសពី1500អាជីវកម្ម